ៀបសួរនាងខ្ញុំឈ្មោះថាវរីនាងខ្ញុំរស់នៅភូមិកោះអញ្ជ័យស្រុកសំបូរខេត្តកោះចេះនាងខ្ញុំមានអាយុ19ឆ្នាំនាងខ្ញុំជាសិស្សសាលាបាយផ្នែកចំនួន18នាងខ្ញុំរៀនខាងផ្នែកវិទ្យាសាស្ត្របងប្អូនចាសុខស្ដីសុខសប្បាយសុខសប្បាយធម្មតាតែមានរឿងកូវីដតែមានរឿងបងប្អូនមកផ្ទះរងថ្ងៃធ្វើអីនៅផ្ទះធ្វើអី homework មានពេលធ្វើអេមានពេលធ្វើអត់ទេមានបញ្ហាទេអត់ទេទាំងសេវាទាំងរឿងលុយចូលលុយមានបញ្ហាអត់សេវាជឿដល់ហើយពិបាកតរកន្លែងណាមានសេវាទៅបានអាចសេវានឹងយើងឲ្យអូនតើតាដើរប្រហែលជីប្រហែលមេត្រឬសេវាចាប់មកវត្តទេមកទៅនេះប្រហែលមេត្រពីទីប្អូន